បាទយើងខ្ញុំទាំងអស់គ្នាសូមលំអរកាយសម្ដែងនៃការគោរពជូនចំពោះប្រិយមិត្តសិស្សជនបងប្អូនប្រជាពលរដ្ឋរបស់យើងទាំងអស់ដែលកំពុងតែនឹងទាំងរងចាំទស្សនាកម្មវិធីផ្សាយផ្ទាល់ពិសេសហើយថ្ងៃនេះចង់ដឹងថ្ងៃទី3ចង់ដឹងថាតើស្ដេចអុកឆ្នាំ2015នេះជាស្ដេចអុកឆ្នាំ2015ជាស្ដេចអុកឆ្នាំ2014ដែរឬក៏ទេប្រហែលជាមិនចឹងទេហើយបងវាមិនអាចអីទៅថាផ្ទួនផ្ទួនពេកទេនេះខ្ញុំគិតដែរណាចឹងហ្ន
cho rụp cụ bà lõng cảm thi ốc này đai Ai nâng chẳng đá, bần tay bóng có mình toàn đăng chá bác đôi ta ôn chẳng thi Bà bà nè con đã đăng thai nông chá nam ní dương miên Nè đại cho rụm bà cút nó chẳng luôn rồi hôn ta đó mà rối mập hay bàm bay nè ai nó Bà mà bị tư trang tây bà tế này bà chinh dạ con bà chìa rồi bà dương Hà dương bàn xlong cắt bàm mùi đồng nạ ca rồi bằng hỏi Ní kì chìa đồng nạ ca ti bàm pí đại chìa đồng nạ ca trong kraoi Dương rô khơi bài kập hiếp chẳng luôn bì rút đài nâng triêm khuôn khai tới chìa sạch ốc nực nô chân nam bì bòn đọc bàm mùi ní Nhưng đàm bây gồm ai khát bì lì dư dương khuyên tặng ốc nìa xông bà cô tô đề tí ní Chùn ta đo kà nạ ca mạ ca ចា៎អ្នកខ្ញុំសូមសម្ដែងនការគោរពជូនចំពោះអៃដាមគណៈអធិបតីអៃដាមលោកជំទាវលោកលោកស្រីភៀវកិត្តិយសបងប្អូនប្រជាពលរដ្ឋទាំងអស់ជាទីគោរពរាប់អានដើម្បីជាកិច្ចចាប់ផ្ដើមអ្នកខ្ញុំសូមអនុញ្ញាតគ្រប់អញ្ជើញអៃដាមលោកជំទាវលោកលោកស្រីបងប្អូនប្រជាពលរដ្ឋទាំងអស់មេត្តាក្រោកឈរឡើងដើម្បីគោរពភ្លេងជាតិនៃព្រះរាជាណាចក្រកម្ពុជា ឯកឧត្តមលោកជំទាវលោកលោកស្រីគណៈអធិបតីភ្ញៀវកិត្តិយសជាទីគោរពបងប្អូនប្រជាពលរដ្ឋទាំងអស់ជាទីរាប់អាននៅពេលនេះសូមអញ្ជើញតាមដានទស្សនាការប្រកួតកីឡាអុកចត្រង្គអង្គរសង្គ្រាមឆ្នាំ2016សូមអញ្ជើញមកកាន់ទីកន្លែង ឯកឧត្តមលោកជំទាវភៀវកិត្តិយសជាទីគោរពបងប្អូនប្រជាពលរដ្ឋទាំងអស់ជាទីរាប់អាននេះខ្ញុំសូមអនុញ្ញាតដើម្បីបានជម្រាបជូនអំពីសមាជិកគូប្រជែងអុកចត្រង្គអបអសាទរអង្គសង្គ្រាមឆ្នាំ2016រវាងកីឡាករហុយសុកណានិងកីឡាករសេងសុធាសូមអញ្ជើញកីឡាករទាំងពីរឡើងទៅកាន់អាសនៈខាងលើដើម្បីបញ្ជាអុកជែក
Sao mình chơi hồi sổ nà chạp đám? Alo. Cool khang chơi anh trọng. Trai mô cô lăng cho anh trọng. Trai mô cô trọng. Yes. Trai khẳng sạm trọng. Cô khẳng sạm trọng. Lăng xe cho anh bà chất sạm. Màu lơ mà mộc mộc. Mộc mộc. Sao đi chân chiến luôn nhé. Làng trầy trọng và chất cô. Lang cô chặt cô chuyền chặt sầm. Lang chân niêng chặt chuyền. Lang trai mục sai sram. Lang sai sram mo chit chnieng. Lang trai mục cô trọng. Lang trai mục cô trọng. Ta ta nào hụt đẹp trọng hề. Lang cô trọng. Cô sẽ đam. Nghĩa khốt mà chú ấy mà chứ. Lang mà lơ mong lang mà lơ chặt lang lơ đi. Tớ lắm ông vinh. Lang xe tớ chặt khang sạm. Nghĩa con mà lơ. Mà lơ. Nghĩa con mà sạm trọng. Trai chuyên cắt.
Trai mukul kat kang tengang seram. Trai kat senyum. Trai muk. Yoto katrai Tuk sedam. Dak cet sedam. Pelah. Lang saya temuk terang. Saya sweng kat. Yokol kat saya. YouTube ni long pi lah mana. Makam mana. YouTube đặt ong niềng tu tròn lâu xe từ khang mục chuyền cái này thôi xe đã khỏi xe đây chôl côl tới to côl to côl cả lá bó xó cắt côl côl dương Troy Trey Bo Mosicol Troy Sdach Mechit Chnieng Chol Tuk Teu Muk Nieng đã khó hay mà khó cái này ra dương đã chết tu tới một niềng ลางไตรจงกระดาษ YouTube สีไตร YouTube ชวง ตอตุ Tuk chueng. Nè khá, khang miên chùm nó. Lợi tuk tâm khá Tâm nó, tâm khá nó. Tâm cả lá bó xò. Cắt tu chuyền, cắt tu quả tu.
Vô tục si tự bình. Tu đã chập xe. Tu khăn mà chơi mà cam. Xong thôi xe mọc rồi. Thôi mọc là đi. Đã tu chập xe tiền. Có bài xe. Bỏ xe lang tới cả là so khăn xa đàm. Thôi tu mà là so. Pì là thôi mà pì là. Xong chạy trái tròn niềng. Chạy trái ní tròn niềng. Trái ní, trái. Chạy trái từ mục tròn. Bó xe là mục sạch. Chênh câu làng tư bật chất nâng cả lá xo. Làng trái trong đà. Vô trái xì bắt đạch chào. Cắt trái nghe. Tớ sẽ đam, tớ sẽ đam. Châu câu tớ tròn, tớ bật chất. Tớ bật chất cả lá xo. Tiên mà chạp xe tụ. Mà chuyên mà cả lá. Chuyên mà cả lá. Làng câu trang đánh xe. Làng xe. Làng chú ý. Cả lá xô. Làng câu tự trọng. Bỏ xe mà gọi. Chạy chết tu kê. Tu sạch tự. Bởi chất cả là này. Lang chenien, eh lang mak hang sedam, lang saya tu kelak hang cewing, yo tu oke mui, tu yang ok sedat. Rod sedat tidak makan kram. Làng chân yên đánh xe. Chuyên ngầm. Thôi xe. Mò cả là này. Mò cả rồi. Mò cả rồi thằng chuyên.
thoi tu mà mục xe dương chụp chẳng ai thà thà xong vô xe xì trầy trời đánh ở trên điện tầm một bộ chặt xong vô xây xì trời khẳng này khẳng cao ấy. Xe cắt cồn vô trái bọ xì xe vinh vô tu cắt thầy kì sạch lãng từ mục tròn tu đã chặt xe thôi xe một khăn này thôi xin yên mà khỏi thầy kia chặt xe đam châu trái lang từ mục trái khăn chơi bên đây nữa vô tu đã chắp xe sông nghĩa sẽ đạch mọi ai xe mọi ai đang xe kinh tu mà có bài tu kịp là sao xong làng trầy làng chân yên và chất sạch đàm làng sạch chạp niệm lang tu đã là so trong sai khê lang trai tự bỏ thôi chân yên mà thằng chú anh xong bỏ trầy làng tu thôi tu mà khỏi mà cam ốc ốc mà ai nâng xây cả này tính tu mà chuyên mà cam xôm làng trầy tự bỏ làng chân yên tự sạch đàm
Sôm bọ trầy Ốc mà tu Chương chân niên Ốc mà tu chương chân niên Sôm mà rốt Sạch cho mà tên ấy cho đã chặt thấy, ta, các bài xem, là cái hôm tu, sông bò xe mò mục sẽ đặt, ốc mà chen liền, sông lang sẽ đặt từ lờ. Tu cắt trầy Sông lãng sạch tư lưu trọng Lãng tu mà cầm Sôm bó xe châu tức hàng mục sạch Đã tu mục trầy kìa Mà quên Sôm thôi trầy bỏ Nghĩa sẽ đặt mà sẽ làm Sẽ làm thuộc Xong thôi trái bỏ tiền Lãng chân yên tư mục Xong nghĩa sẽ đặt mà ai tụ Tiến tu thôi rồi Mà kiên Thôi bà ta sẽ đam mà thôi Thôi bà Chạm trầy là ơn tư lưu tròn Ốc mà chân niên Thôi khỏi Chân niên thôi khỏi Thằng sẽ đam Thằng sẽ đam Vô sạch là ơn tờ lợi tròn Thôi chân yên Thôi chân yên mà càng sạch Thôi Xong thôi xe Mà cả lá bò xò Thôi xe mà càng chơi bên đây Chuyên cắt trời Vô xe cắt tọp tò bình Tương tự phọt Phọt trong hàng Hàng mục Xôm làng trời bọ Tây chất sát đạch Nghĩa sẽ đặt mà chơi Vô sẽ đặt châu mục trầy Vô
យកទូខាត់ឆ្វេង3កាឡាយកត្រីបកឡើងទៅខាងលើឯស្ដាច់នេះខាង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 នេះអូខេអត់ថយស្ដាច់ក្រោយត្រីងាកស្ដាច់មកឆ្វេងសូមថយសេះមកកាឡាសនេះខាងស្ដាំដៃងាកស្ដាច់ទៀតសូមថយត្រីបកងាកស្ដាច់ទៀតសំហោធូបចេញទៅចុងក្តារខាងឆ្វេងទាញទូបមកឆ្វេង3កាឡាសូមចូលសេះទៅខាងស្ដាំដៃលើហើយខាងក្រោមដាក់ទូកមកឡាទី3ទៀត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 សំថយស្ដាច់មកក្រោយត្រីទាញទូកមកក្លាសូមចូលស្ដាច់ទៅឯផ្សេងងាកស្ដាច់មកស្ដាំសូមអុកមកផ្សេងអុកផ្សេងខាងឆ្វេងខាងឆ្វេងមុខត្រីងាកស្ដាច់មកស្ដាំសូមថយសេះមកខាងនេះវិញថយសេះបោះចេញមកក្រោយងាកស្ដាច់មកស្ដាំសូមថយស្ដាច់ងាកស្ដាច់ទៀតសូមអោសទូកមកខាងស្ដាំដៃដាក់តទូកថយក្រោយមកកម្មទូកទូកសូមទាញទូកចុះមកក្រោមឡើងស្ដាច់មកឆ្វេងសូមឡើងស្ដាច់ចូលទៅមុខសេះដាក់ទូកមកក្រោម
Sôm châu trai tư mục sạch. Tiên tu mò chết sạch. Chết sạch. Ôi tiên, em lại so này. Sôm vô tu tư ốc. Thôi sẽ đánh màu sẵn. Sông châu sẽ đánh. Châu sẽ đánh từ kháng chế bên đài. Tiên tục màu chế bên bì là. Sôm bọt xe lãng từ lỡ ạp trầy. Nghĩa sá đạch mà sá đam. Sôm thoi xe mò chọp nâng khôn. Khẳng cao ý. Tuyên tu mò sá đam mà cảm. Sôm ốc mà trầy. Nghĩa sá đạch. Nghĩa sá đạch mà sá đàm. Sôm tiên tu cho một rộng. Ốc mà tu. Tiên trai vô một bật. Láng sẽ đánh mà cam. Xôm tiên tuốt vô tự ốc. Thôi sẽ đánh và chất chuê. Xôm vô xe tự ốc một trai bộ. Nghĩa sẽ đạch mà chú ý. Sông vô tu tớ ốc khăn trong cả đá tròn. Bong pon nea kontrol tang achiti krup rop an ni kran tae che ka sak labong ok yak tae panoh ri ai latthaphol chang chneah keu samraich na leu vetika khang neh te veng te cha dech neh som akila ko ku prajeang tang pi dambei dandam sdaich ok cha angko sangkran chnam 2016 som anjei riep cham khluon dambei mok kan vetika prakuot. បងប្អូនអ្នកគាំទ្រទាំងអស់ជាទីគោរពរាប់អានសម្រាប់ពេលនេះកីឡាករយើងទាំងពីរបានត្រៀមលក្ខណៈរួចរាល់ហើយយើងទាំងអស់គ្នានឹងអបអរសាទរជាមួយនឹងកម្មការវេទិកាប្រកួតដាច់ព្រាត់ដណ្ដើមស្ដេចអុកអង្គរសង្គ្រាមឆ្នាំ2016ទាំងអស់គ្នា.
ប្រិយមិត្តទស្សនិកជនជាទីគោរពអំបញ្ញមិញនេះលោកអ្នកបានតាមដានទស្សនាហើយអំពីការប្រកួតអុកយៈប៉ុន្តែក៏សូមបញ្ជាក់ជាថ្មីម្ដងទៀតថាការប្រកួតនេះគ្រាន់តែទុកជាលក្ខណៈមិត្តភាពតែប៉ុណ្ណោះមិនតន់ចាត់ទុកជាផ្លូវការឬក៏អនុញ្ញាតបានថាអ្នកឈ្នះអុកយៈអំបញ្ញមិញនេះខ្លាយទៅជាជ័យលិភីស្ដេចអុកឆ្នាំទី2006នោះទេអ្នកខ្ញុំបានគោរពជំរាបជូនពីខាងដើមសម្រាប់ការដែលអុកយៈគ្រាន់តែជាការបង្ហាញក៏សូមអនុញ
ស្ដេចអុកឆ្នាំ 2016នេះមានអាយដាមថងខុនរដ្ឋមន្ត្រីក្រសួងទេសចរនិងជាប្រធានគណៈកម្មការជាតិអូឡាំពិកកម្ពុជាអាយដាមហ៊ុនម៉ាណីប្រធានសហភាពសហព័ន្ធយុវជនកម្ពុជាអាយដាមសៃសំអាលរដ្ឋមន្ត្រីក្រសួងបរិស្ថាននិងជាអនុប្រធានសហភាពសហព័ន្ធយុវជនកម្ពុជាអាយដាមខឹមប៊ុនសុងគណៈអភិបាលនៃអភិបាលខេត្តសៀមរាបនិងសមាជិកសមាជិកា ឯកឧត្តមអ្នកញ្ញាលោកជំទាវភឿជាតិនិងអន្តរជាតិជាច្រើនបាននឹងកំពុងមានវត្តមាននៅទីនេះយ៉ាងច្រើនកកហើយឥឡូវនេះទស្សនវិជ្ជានៃការប្រកួតស្ដេចអុកជាផ្លូវការបាននឹងកំពុងតែនឹងប្រព្រឹត្តទៅហើយបាទមិនតិចទៀតនេះប្រិយមិត្តទស្សនិកជននឹងបានដឹងច្បាស់ថាតើនរណាជាស្ដេចអុកឆ្នាំ2016នេះគ្រប់ដឹកកំពួង ឯកឧត្តមលោកជំទាវលោកលោកស្រីភឿកិត្តិយសថាហុយសោណារីក៏សេងសុធាជាស្ដេចអុកពិតប្រកបគេថ្មីម្ដងសូមអនុញ្ញាតជម្រាបជូនផងដែរថាហេងសុធានេះបាទសូមអភ័យទោសបាទអ្នកដែលទម្លាក់ស្ដេចអុកពីឆ្នាំជាប់គ្នាគឺឈៀវបូរ៉ាគឺឈ្មោះហេងសាអូឌីបាទ ចំណែកឯហេងសធាបានទម្លាក់ហេងសៃឌីដែលបានឈ្នះស្ដេចអុកពីជំនាន់បាទដែលឥឡូវនេះកំពុងតែមានវត្តមានក្នុងវគ្គប្រដាល់ប្រុសស្ដេចអុកនេះអញ្ចឹងបានតិចនេះលោកអ្នកនឹងបានជៀបថាតាហុយសូណារឺក៏សេងសធាបាទអ្នកកាចេះឬក៏អ្នកភ្នំពេញដែលនឹងទទួលបានជ័យលាភីរង្វាន់លេខ 1 បាទគឺស្ដេចអុកនៅក្នុងឆ្នាំ2016នេះសូមអនុញ្ញាតជម្រាបជូន រីឯកីឡាករហុយសូណានិងបានទឹកប្រាក់បន្ថែមពីសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាជនកម្ពុជានិងសម្ដេចកតេប្រធានមន្ត្រីហ៊ុនសែនចំនួន 20 លានរៀលជ័យលាភីលេខ2ទទួលបានទឹកប្រាក់8លានរៀលពីសហព័ន្ធកីឡាអុកកម្ពុជានិងទឹកប្រាក់ឧបត្ថម្ភបន្ថែមពីសំណាក់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងសម្ដេចកតេប្រធានមន្ត្រីហ៊ុនសែនចំនួន 12 លានរៀលទៀតជ័យលាភីលេខ3បានទឹកប្រាក់4លានរៀលពីសហព័ន្ធកីឡាអុកកម្ពុជានិងបានទទួលប្រាក់ឧបត្ថម្ភបន្ថែមលើកទឹកចិត្តពីសំណាក់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងសម្ដេចកតេប្រធានមន្ត្រីហ៊ុនសែនចំនួន 8 លានរៀលបន្ថែមទៀតចំណែកឯអ្នកដែលបានចំណាត់ថ្នាក់លេខ4លេខ5លេខ6លេខ7និងលេខ8គឺបាទលេខ4ទឹកប្រាក់4លានរៀលលេខ5លេខ6លេខ7លេខ8ទឹកប្រាក់ចំនួន 2 លានរៀលក្នុងមួយអ្នក កីឡាកររូបណាដែលដណ្ដើមបានជាស្ដេចអុកឆ្នាំ 2016 ចា៎ដូច្នេះសូមតាមដានទស្សនាទាំងអស់គ្នាដែលមានលោកអញ្ញាកដាផាត់វិណាជាអ្នកដឹកនាំការប្រកួតនេះសូមជូននីតិជូនលោកអញ្ញាកដាដើម្បីដឹកនាំការប្រកួតនេះខ្ញុំសូមអនុញ្ញាតគោរពជំរាបជូនឯកឧត្តមលោកជំទាវលោកលោកស្រីគណៈអធិបតីភ្ញាកិត្តិយសបងប្អូនប្រជាពលរដ្ឋអ្នកគាំទ្រទាំងអស់បានជ្រាបថា ខ្ញុំមើលវាឃើញទេតើមើលវាក្រោយវិញមិនឃើញហ្នឹងហើយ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 ហ្នឹង
Sum chiet yok okas dal kelakor tang pi kampong ta thvoe ka prakut dach prot ni khnyom bat ko som ananya chomrib chun ta da prejimit tetskachun ampi provot truh truh dai sangkhae peapon te ning labaing chak trong labaing ok ri ko jeung aich hau ma yang tiet ban tha chi labaing chheu trong labaing ni mien tang pi boranakal samrab kong top leing oy mien panya vie vei khnong ka pra ubai kol khnong chombang ban chi ke hau tha la baing ok doy sa la baing ni mien ko dau samlap khon ba kon chak trang na muoy da dal krala da aich si khon ban ke taeng ban leu piet tha ok chompuh piet tha chak trang khlai mok pi phesa sanskrit ning balai tha chak torong prae tha mien ong buon la baing ni leng đôi chia chấm bằng đại miến sena còn tòa prakop đại ông bún cừ còn tòa đầm rẫy còn tòa xe còn tòa rót nâng còn tòa tham ái trường tập đáp xâm rạp lên lập bài nì kê hái thà côn chạ tròn miến chấm nôn sam sập pí xâm rạp lên đá nơi lời khả đá bún trúng đại miến gọi là hốc sập bún đá kê hái thà khả đá ốc khá chạm trọng rư khá đá ốc miên sân thán bùn trông xa mờ mân con nóp tùm hôm tế hai nơi kháng khăn nông tây khá đá nông miên cờ lá châm nôn hốc sập bùn con chạm trọng châm nôn xam sập bì kê ái thơ bì phục xa náy rư chếp xe xế miên liền nôn nâng đám đai khá chế đám tờ tam là tập hiếp nâng thôn thiên đa kê miền nâng ái thơ tờ bàn khăn nông đang bay cùng ai trở lâm là tên lính con chạc trắng trở miền bò khóc nha chỉ bị bụng mùi bụng miền đọc ra mùi cồn hai mùi bụng thơ bị phlốc mùi bụng tiết thơ bị xin này rư mùi bụng thơ bị chơ niềng nuốn mùi bụng tiết trời thơ bị chơ cờ nhùm chia đàm con chạc trắng tăng xam sập bị miền xa mạc sập hiếp đôi chìa con tí hai thà khốn tốc chỉ sạch đạch xoay riêng miền rụp sẵn than đôi sẵn lắc xây mà con tí hai thà niếng tốc chỉ bệnh ạc kẹm hai xây
miền rùa sơn thán đôi tua chè đầy cồn bún hà thả cối miền sơn thán đôi sắc xây má tùm phum tôi trường khẩn tục chia sơn na bạch đầy rư mê tòm cồn bún hà thả xe miền sơn thán chỉ có ba xe đại miền mót chỉ mót rồi chỉ có nâng mà cồn bún hà thả túc miền rùa sơn thán đôi thấu rư xây má cồn đập ra mũi hà thả trái miền sơn thán mu sầm pet bốn bạc cả đòi miến thưa sân nhà ở đăng thạp phú thạc nòn còn tăng nít tục chia sê na rê bồ lô bạc ảy lời ní khá đà tì mũi chất trực bàn năng bằng chọp hai vị bồ thà dương mưa tới khơi nơi sao côn chậm nuôn tích bạc bây giờ mất tất cả chân đà nẹ sân này ha nâng chê bạc linh ốc nhàng stot này và có chứ đăng thả ta kháng na cầm phung tài miên priếp hãy bạn nhọp nha bà vì bố thả ca lên này trời cầm nọt nế tì chân mình trời ban ạ này nhá đây bà ca kết nó còn đang pe vui duong vài thế bạn anh ở nhà ở ban đây phần ta nó pe đặt nông cạn này thời kết này tí nó dừng nó thời tranh priệp này đại pran này tí khơi chieng này nông cạn lên này nông khda này mùi này mùi bánh chạ tròn ní có trời bàn kê xa nằm mọt thà chìa kê là nay khang mà nô bô lạc cam phong đài vì bố thà thuê thức bất tài mình miên sạc cam mập hiệp rồi có trời ơi miên cho là nà trang đôi chìa kê là xinh xinh gặp bật mến bàn tay ní kì chìa kê là mũi đà bẹo phong tài nâng ca pra nơi mà nô kì chật pra nơi ca smang smart ca ập thâm mụt nơi pra nơi khu khá bà bà con ông ca bị chà ra nà hay coi chỉ ca bằng hai nhà khơi bị ăn tận đây mỗi tiết bà cứ ca cổ rộp này tu này ti phi ra cách ra bọc luôn đội đại bàn chấm riệp chun khang đám thà con ốc tàng ở đại miền chấm luôn xàm sập pí bạn nơi lời cái đà ốc đi cứ sơ sang tại miền tu này ti đường phi ra cách riêng luôn đã trong bệnh trạng ai khiến tha sầm rập tu nết ti tiếng nói mình trời sầm đau trời tài lừa nẹt đặc nòm rì co bá chiên rồi thế kia ta so sánh ta miền tu nết ti nông phe rắc riêng khluôn miền tu nết ti nông phe rắc sầm khăn đôi khi nông ca chui chôm chơi đam bay ai miền ca rì chầm ran miền ca vi vót sầm rập sừng cung chít đi mui riêng khluôn bà nè nè mơ nè tin đi phía trán bà cứ thả lộ màn ảnh mơ đòi to nên nâng cần lại lên rồi bỏ bay gặp hiệp sạch ốc rồi bỏ dương bàn thế đối với lộ cầm phong tại mơ tam rồi dạ lan sai to
បាទជា LED បាទរបស់ទូទៅបាយ័នអញ្ចឹងនៅពេលដែលឃើញកីឡាករណាមួយមានប្រៀបនឹងកីឡាល្អជាងបងប្អូនយើងនៅទីនេះបានផ្ដល់ជាស្នូលទេះដៃបាទយ៉ាងកងរំពងឡើងបាទញាប់ណាស់ឥឡូវយើងកំពុងតែឃើញថាកូនខ្មៅហាក់បីដូចជានៅសល់ចំនួនតិចជាងបាទ ទី 1 កីឡាករ សេង សធា ជា អ្នក ដណ្ដើម បាន ជ័យ ជម្នះ ជាយកឱកាសនេះសូមអនុញ្ញាតជម្រាបជូនអំពីអត្ថប្រយោជន៍នៃការលេងអុកល្បែងចត្រង្គត្រូវបានចាត់ទុកថាជាកីឡាផ្នែកខាងមនោពលកម្មគឺល្បែងបង្ហាត់ចិត្តឲ្យរឹងមានអ្នកប្រកាន់មមត្រមតស៊ូក្នុងកិច្ចការដែលជាមុខនីតិរបស់ខ្លួនដែលត្រូវធ្វើ
គុណប្រយោជន៍ដល់ត្រង់នៃលបែងនេះចំពោះវីរៈបុរសឬវរៈជនដែលត្រូវធ្វើគិតថាយកតម្រាប់តាមឧបាយកលក្នុងលបែងចត្រង្គទៅប្រើនៅក្នុងសុខសង្គ្រាមពុះអ្នកធ្វើចម្បាំងត្រូវជាអ្នកចេះធ្វើកលឧបាយច្រើនច្រើនផ្លូវនិងមានបញ្ញាវាងវៃមានកលល្បិចច្រើនស្រទាប់ដែលអាចធ្វើឲ្យគូសត្រូវងងឹតមុខ វងវិញស្មារតីផ្លត់ស្នៀតបាទនៅពេលដែលខ្ញុំកំពុងតែរៀបរាប់នេះលឺសូរសម្លេងផ្ទះដៃពីបងប្អូនរបស់យើងអ្នកមើលនៅទីនេះហាក់បីដូចជាកន្ត្រាក់អារម្មណ៍បាទឲ្យងាកទៅតាមដានក្រឡាអុកដែលក្រឡាកតាំងពីកំពុងតែលេងបាទសូមមេត្តាអធិស្ឋាន ក្នុងទស្សនវិជ្ជារួមលបែងចត្រង្គឬលបែងអុកបានបង្កប់នូវគំនិតដ៏មានសារៈសំខាន់ជាច្រើនបើយើងប្រៀបធៀបលបែងនេះទៅនឹងក្រុមការងារមួយឬប្រទេសមួយក្នុងនោះកូនចត្រង្គឬកូនអុកដែលមានចំនួន 6 ប្រភេទខុសគ្នាមានខុនគោលនាងសេះទូកនិងត្រីមានមុខងារទូនាទីភារកិច្ចនិងការទទួលខុសត្រូវផ្សេងៗគ្នានិងត្រូវប្រតិបត្តិតាមក្បួនច្បាប់រៀងៗខ្លួន ក្នុងដំណើរការការពារទប់ទល់វាយបកទៅនឹងគូបដិបត្តិប្រការនេះប្រៀបបានទៅថាសមាជិកក្រុមការងារឬប្រជាពលរដ្ឋម្នាក់ៗត្រូវយល់ដឹងអំពីទូនាទីភារកិច្ចសិទ្ធិរង្វង់គោលការណ៍ច្បាប់ដែលត្រូវប្រតិបត្តិប្រកបដោយភាពស្មោះត្រង់និងការទទួលខុសត្រូវគឺទទួលទាំងខុសទទួលទាំងត្រូវកិច្ចសហការជាយុទ្ធសាស្ត្រ សម្រាប់ក្តារទី2កីឡាករហុយសូណាជាអ្នកដណ្ដើមបានជ័យជម្នះវិញម្ដងដូច្នេះក្តារទី3គឺជាក្តារចុងក្រោយដែលយើងនៅរកឃើញស្ដេចអុកចៅអង្គរសង្គ្រាមប្រចាំឆ្នាំ2016បាទជម្រាបជូនទៅដល់ប្រិយមិត្តឬសកជនបងប្អូនប្រជាប្រដ្ឋខ្មែររបស់យើងទាំងអស់ដែលកំពុងតែទស្សនាការផ្សាយផ្ទាល់ពិសេសដែលអំពីកម្មវិធីការប្រកួត អុកចត្រង្គរបស់សាទរអង្គរសង្គ្រាមឆ្នាំ2016ថាកីឡាករទាំងពីររបស់យើងគឺថាឈ្នះម្នាក់មួយក្តារបាទហើយនេះគឺជាក្តារចុងក្រោយហើយថាតើហុយសូណាឬក៏សេងសុធាដែលនៅខ្លាយទៅជាស្ដេចអុកឆ្នាំ2016នេះបាទនៅក្នុងឱកាសនៃការប្រកួតប្រដាំស្ដេចអុកចាឆ្នាំ2ស្ដេចអុកអង្គរសង្គ្រាមឆ្នាំ2016នេះសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងសម្ដេចគតិប្រធមបណ្ឌិតប៊ុនរនីហ៊ុនសែនសម្ដេច លោកបានឧបត្ថម្ភនៅថវិកាផ្ទាល់របស់សម្ដេចដល់កីឡាកររបស់យើងដែលកីឡាករចំណាត់ថ្នាក់លេខ1ដែលជាស្ដេចអុកអង្គរសង្គ្រាមឆ្នាំ2016ហ្នឹងគឺទទួលបាននៅថវិកាឧបត្ថម្ភដ៏ថ្លៃថ្លារបស់សម្ដេចចា 20 លានរៀលចាសម្រាប់លេខ 2 គឺ 12 លានរៀលចាសចំណាត់ថ្នាក់លេខ 3 8 លានរៀលចំណាត់ថ្នាក់លេខ 4 4 លានរៀលចាឲ្យពីចំណាត់ថ្នាក់លេខ 5 រហូតដល់ចំណាត់ថ្នាក់លេខ 8 សម្ដេចតេជោប្រមុខរាជរដ្ឋាភិបាលរបស់យើងលោកឧបត្ថម្ភ 2 លានរៀលស្មើស្មើគ្នាចាអរគុណណាស់អរគុណច្រើនចាខ្ញុំសូមអញ្ជើញបងប្អូនតាមដានចាក្តារចុងក្រោយវិញម្តងចាសូមអរគុណ ស្ដេចអុករបស់យើងឆ្នាំ 2016 របស់យើងនៅក្នុងឆ្នាំនេះយើងមានចំនួន 128 នាក់នៅក្នុងដំណាក់កាលដំបូងដែលត្រូវបានជ្រើសរើសមកពីទូទាំងប្រទេសឆ្លងកាត់ចំនួន 6 ដំណាក់កាលរួចមកហើយទម្រាំមកដល់វគ្គបដិប្រវត្តិនេះ
Sốm mình chạm phong đáy thà cái là có thằng Pi đây còn phong đại thôi cao và cuộn ní cái là có hôi dồn á nâng cái là có xây sự thiền hôi dồn á nè có trẻ trong này ai xây sự thiền nè đi trở thành đi phần đồng bình trong này ai nè lấy bay nâng lấy bún nhưng rồi khơi nhở ចំនួន 12 លានរៀលបូកនឹងទឹកប្រាក់ 8 លានរៀលថែមទៀតបាទដូច្នេះសរុបទាំងអស់ចំនួន 20 លានរៀល អគ្គមហាសេនាបតីជួហ៊ុនសែននិងសម្តេចកតិប្រធានបុរនីហ៊ុនសែនចំនួន 8 លានរៀលបូកនឹងទឹកប្រាក់រង្វាន់ ក្តារទី3នេះដូចជាមិនសូវមានល្បឿនលឿនដូចក្តារទី1និងក្តារទី2ទេបាទពីព្រោះថានេះគឺជាក្តារចុងក្រោយហើយហើយប្រសិនបើខ្ញុំមិនច្រឡំទេឆ្នាំ2015ជាបរាប្រារយៈពេលខ្លីបាទបើគិតជាចំនួននៃការលេងវិញត្រឹមតែ២ក្តារតែប៉ុណ្ណោះទទួលបានជ័យលាភីជាស្ដេចអុកឆ្នាំ2015ឆ្នាំ2016នេះមានសភាពតានតឹងបាទ ខ្លាំងណាស់ឈានចូលដល់ចំនួន3ក្តារហើយហើយក្តារទី3នេះបែកភាពស្ដេចអុកទាំងពីរកំពុងតែអង្គុយមិនត្រង់ខ្លួនទេបាទ
Nih chi chi thngai ti 3 thngai chong krai nei kamvithi angkor sangkran dal prop thua lang doy saphiep sapon yuvachun kampuchea dai jeung ai nihay ban tha chi ka bongkat lang dai kon khmae neu knong samai dai chou sain nih ban bongko bongkat neu parayakas muoy dai jeung ai nihay ban tha chi pratika pravattasas samrap kon khmae dai ban nom yok neu phiep rung rueng nom yok neu knong samai ataitakal dai jeung teang oknia ban thlop lue tha chi samai anachak khmae do rung rueng yok mok bonghaing yok mok prab mok dol kon khmae chumnuan nih ko doech chi manusachit teang os dai ruoh neu loe piphop lok tha jeung teang oknia ban ruoh neu knong dambol sok santiphiep phlai phka neu sok santiphiep yok ban nom mok yok neu vapathor arya thor do lo pho phong nia samai anachak khmae do rung rueng mok bonghaing chum mok prodot sathan lang neu knong samai dai chou san dai chloh banchang oy chbas tha nih keu chi damnak kal ko sang chiet damnak kal banto na ka aphivot man men chi damnak kal songkruh chiet noh te ba lo nih kompong ta chuoch chot dat arom hoy samrap kalakor tang pi neak ba yang na hoy ba nyop tau hai ចាប់ហើយបាទចាប់ហើយចាប់ហើយការប្រកួតស្ដេចអុកបាទឆ្នាំ2016នេះយើងរកឃើញហើយបាទទស្សនកម្មការនៃការចាប់ការប្រកួតនេះជាលក្ខណៈលទ្ធផលយ៉ាងកំពុងតែម្ដងព្រោះអបអសាទរដែលយើងរកឃើញហើយស្ដេចអុកអង្គសង្គ្រាមឆ្នាំ2016ដល់6អបអសាទរហើយសូណាចាសសូមកីឡាករទាំង 8 រូប ចាកកីឡាករទាំង8រូបត្រៀមឡើងកាន់វេទិកាដើម្បីទទួលនៃការប្រកួតជូននៃពានរង្វាន់ចាមេដាយក៏ដូចជាថវិការឧបត្ថម្ភដល់ថ្លៃថ្លារបស់សម្ដេចប្រមុខចារាជរដ្ឋាភិបាលរបស់យើងចានេះគ្នាកីឡាករទាំង8រូបសូមរៀបចំខ្លួនបងប្អូនប្រិមិត្តអ្នកគ្រប់គ្រងទាំងអស់ជាទីគោរពរាប់អានអរគុណណាស់សម្រាប់ការអបអរសាទរគាំទ្រយ៉ាងគ្លៀកខ្លាជាមួយនឹងការប្រកួតផ្ដាច់ព្រ័ត្រ អកចត្រង់អបអសាទរអង្គសង្គ្រាមឆ្នាំ2016មានអត្តន័យនេះចាធៀបអកាសពិតជាក្តៅមែនហើយប៉ុន្តែចិត្តយើងទាំងអស់គ្នាហាក់ដូចជាមិននឿយហត់ហើយតែជាស្រេបតែម្ដងហើយដោយសារតែប្រមុខចារាជរដ្ឋាភិបាលរបស់យើងលោកបានយកចិត្តទុកដាក់បំផុតចាមកលើប្រជាពលរដ្ឋក៏ដូចជាពិសេសគឺលើវិស័យកីឡាចាសម្ដេចប្រមុខរាជរដ្ឋាភិបាលលោកបានយកចិត្តទុកដាក់ណាស់ដែលធ្វើឲ្យកីឡាករកីឡាករនីរបស់យើងមានឆន្ទៈមានទឹកចិត្តចាមោះមុតក្នុងការតស
ចាប់ពីសំណាក់ឯកឧត្តមបណ្ឌិតថងខុនរដ្ឋមន្ត្រីក្រសួងទេសចរនិងជាប្រធានគណៈកម្មការជាតិអូឡាំពិកកម្ពុជាឯកឧត្តមហ៊ុនម៉ាណីឯកឧត្តមលោកជាប្រធានសហភាពសហព័ន្ធយុវជនកម្ពុជាឯកឧត្តមលោកផ្ដាល់កិត្តិយសអញ្ជើញ ហើយឯកឧត្តមក៏បានពំនាំនៅថាវិការឧបត្ថម្ភដល់ថ្លៃថ្លាបំផុតរបស់សម្តេចតេជោប្រមុខរាជរដ្ឋាភិបាលរបស់យើងចាជូនដល់កីឡាកររបស់យើងក្នុងពេលនេះផងដែរក៏ទទួលបានការផ្តល់កិត្តិយសអញ្ជើញពីសំណាក់ឯកឧត្តមខឹមប៊ុនសុងអភិបាលនៃគណៈអភិបាលខេត្តសៀមរាបឯកឧត្តមសាយសំអាលចាលោកជារដ្ឋមន្ត្រីក្រសួងបរិស្ថានប៉ុន្តែនៅក្នុងឱកាសនេះ ឯកឧត្តមសាយសំអាលលោកអញ្ជើញក្នុងនាមអនុប្រធានសហភាពសហព័ន្ធយុវជនកម្ពុជាចាហើយរួមមានឯកឧត្តមចាលោកគឹមទៀវលោកអញ្ជើញចូលរួមនៅក្នុងឱកាសនេះចាផងដែរជាពិសេសបងប្អូនប្រជាពលរដ្ឋយើងយ៉ាងច្រើនកុសកល
ចាបានអបអរសាទរយ៉ាងគ្លៀកគ្លាតែម្ដងហើយចាហើយហាក់ដូចជាមិនចេះនឿយហត់មិនចេះណាយសបាយរីករាយទាំងអស់គ្នាឆ្នាំនេះគឺពិតជាសបាយមែនចាពិតជាសបាយមែនយើងទាំងអស់គ្នាមានភាពជឿជាក់ចាំមានភាពកក់ក្ដៅហើយមានមោទនភាពបំផុតព្រោះថាឋានៈដឹកនាំកំពូលឋានៈដឹកនាំរាជរដ្ឋាភិបាលប្រមុខរាជរដ្ឋាភិបាលរបស់យើងលោកផ្ដល់កិត្តិយសអញ្ជើញសបាយរីករាយជាមួយនឹងបងប្អូនប្រជាពលរដ្ឋយើងទាំងអស់ចា លោកມັນគិតថាក្តៅលោកມັນគិតថានឿយហត់អ្វីទេចូលរួមជាមួយនឹងបងប្អូនយើងសប្បាយរីករាយហើយឆ្នាំនេះបងប្អូនច្រើនណាស់ចូលរួមនៅក្នុងអង្គការសង្គ្រាមឆ្នាំ2016សូមអញ្ជើញកីឡាករទាំង8រូបកីឡាករទាំង8រូបចាសសូមអញ្ជើញឡើងលើវេទិកា ចាដូចជម្រាបជូនអញ្ចឹង កីឡាករទាំង8រូបនេះគាត់បានឆ្លងកាត់វគ្គជាច្រើនតម្រាំបានមកកាន់ចាអង្គការសង្គ្រាមឆ្នាំ2016នៅខេត្តសៀមរាបរបស់យើងដែលជាទឹកដីអង្គការដ៏បរិសុទ្ធរុងរឿងឆ្លងកាត់ជាច្រើនចាក់ក្នុងចំណោមមួយរយម្ភៃប្រាំបីនាក់ចាកីឡាករទាំង8រូបនេះហើយអ្វីដែលជាមោទនភាពបំផុតនោះគឺកីឡាករហុយសូណារបស់យើងដែលគាត់ដណ្ដើមបានជាស្ដេចអុកអង្គការសង្គ្រាមឆ្នាំ2016នៅប៉េនេះនៅខ្ញុំសូមអនុញ្ញាតដើម្បីប្រពៃពិធីបំពាក់មេដាយប
ប្រធានសហភាពសហព័ន្ធយុវជនកម្ពុជាព្រមជាមួយនឹងអៃដាមលោកគឹមទៀវសូមមេត្តាអមដំណើអៃដាមដើម្បីប្រគល់ពាននិងរង្វាន់ក៏ដូចជា ថាវិការឧបត្ថម្ភដល់ថ្លៃថ្លារបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងសម្តេចគតិប្រធមបណ្ឌិតប៊ុនរនីហ៊ុនសែនដែលក្នុងនោះអៃដាមហ៊ុនម៉ានីប្រធានសហភាពសហព័ន្ធយុវជនកម្ពុជាអៃដាមបានពន់នាំមកនៅថាវិការ ឧបត្ថម្ភដល់ថ្លៃថ្លាបំផុតរបស់សម្តេចតេជោប្រមុខរាជរដ្ឋាភិបាលដល់កីឡាករទាំង 8 រូបជាងនេះទៅទៀតសម្តេចលោកបានឧបត្ថម្ភដល់គណៈកម្មការបច្ចេកទេសចំនួន 4 លានរៀលចា៎ហើយលោកអាជ្ញាកណ្ដាលដឹកនាំការប្រកួតចុងក្រោយនេះ 4 លានរៀលផងដែរចា៎សូមអបអរសាទរ ចាសសម្រាប់ថាវិការដែលឧបត្ថម្ភដល់ថ្លៃថ្លារបស់សម្តេចប្រមុខចារាជរដ្ឋាភិបាលដែលអៃដាមចាស់ហ៊ុនម៉ានីលោកជាតំណាងដើម្បីបានពំនាំថាវិការនេះចាប្រគល់ជូនដល់លោកស្រីចាសសូរិនដេដែលជាគណៈកម្មការបច្ចេកទេសចានៅថាវិការចំនួន 4 លានរៀលហើយក្នុងនោះ អញ្ញាកណ្ដាលដឹកនាំការប្រកួតចុងក្រោយចាគឺលោកផាត់លីណានៅថាវិការចំនួន 4 លានរៀលផងដែរចាសកម្មភាពដល់ថ្លៃថ្លានេះយើងខ្ញុំទាំងអស់គ្នាគឺមិនអាចបំភ្លេចបានទេចាចំពោះការឧបត្ថម្ភក៏ដូចជា ការចូលរួមរបស់អៃដាមចាហ៊ុនម៉ានីនៅក្នុងពេលនេះចាអៃដាមលោកនឹងប្រកល់អធិការជាបន្តទៀតជូនដល់កីឡាករទាំងអស់តែម្ដងដែលក្នុងនេះខ្ញុំសូមជម្រាបជូនថាពីចំណាត់ថ្នាក់លេខ 8 ដល់ចំណាត់ថ្នាក់លេខ 5អៃដាមបានពំនាំមកនៅថាវិការឧបត្ថម្ភដល់ថ្លៃថ្លារបស់សម្តេចតេជោប្រមុខរាជរដ្ឋាភិបាល ចាចំនួន 2 លានរៀលស្មើស្មើគ្នាតែម្ដងចាពីលេខ 5ដល់លេខ 8ចាអៃដាមលោកនឹងប្រកល់ជូនហើយដោយដែរនេះខ្ញុំបានគោរពជំរាបជូនពីខាងដើមអញ្ចឹងសម្ដេចប្រមុខរាជរដ្ឋាភិបាលរបស់យើងលោកបានឧបត្ថម្ភចានៅថាវិការចំណាត់ថ្នាក់លេខ 4 ចា 4 លានរៀលលេខ 3 8 លានរៀលលេខ 2 12 លានរៀលនិងកីឡាករស្ដេច
ចាអុកចត្រង់អង្គរសង្កានឆ្នាំ2016មកភៃលានរៀលអរគុណចាហើយសម្រាប់ពេលនេះអៃដាំហ៊ុនមនីលោកកំពុងតែប្រកុលនៅថាវិការនេះចាជូនដល់កីឡាករយើងដែលចាប់ពីលេខ8រហូតដល់លេខ1តែម្ដងហើយបន្តិចទៀតនេះអៃដាំបណ្ឌិតថងខុន ចារដ្ឋមន្ត្រីក្រសួងទេសចរណ៍និងជាប្រធានគណៈកម្មការជាតិអូឡ িম্প ិកកម្ពុជាអៃដាំលោកនឹងប្រកុលចាថាវិការដែលជាថាវិការរបស់គណៈកម្មការរៀបចំប្រកួតតែម្ដងក្នុងនោះគឺមានការបំពាក់មេដាយជូនចំណាត់ថ្នាក់លេខ3លេខ2លេខ1ហើយនឹងមានប្រកុលចាពានិមិត្តរូបដែលតាំងតែម្ដងដូច្នេះខ្ញុំសូមអនុញ្ញាត គ្រប់អញ្ជើញឯកឧត្តមបណ្ឌិតថងខុនរដ្ឋមន្ត្រីក្រសួងទេសចរណ៍និងជាប្រធានគណៈកម្មការជាតិអូឡ িম্প ិកកម្ពុជាសម័យដំផ្ដល់កិត្តិយសដែលក្នុងនោះចំណាត់ថ្នាក់លេខ4បានទៅកីឡាកររស់រិទ្ធីយ៉ាសូមអញ្ជើញចំណាត់ថ្នាក់លេខ3បានទៅកីឡាករនូចាន់ផលិតចំណាត់ថ្នាក់លេខ2បងប្អូនទើបបានជ្រាប បងប្អូនប្រជាពលរដ្ឋទាំងអស់ជាទីគោរពរាប់អានដោយដែលនាងខ្ញុំបានគ្រប់ជម្រាបជូនពីខាងដើមសម្រាប់ថាវិការរបស់គណៈកម្មការរៀបចំចាស់ការប្រកួតក្នុងនោះមានលោកប្រធានសហព័ន្ធកីឡាអុកចាស់កម្ពុជាក៏ដូចជាសហការជាមួយនឹងក្រុមហ៊ុនខេមរូចាស់ស្រាប់ៀងអង្គបានធ្វើការឧបត្ថម្ភដល់ចំណាត់ថ្នាក់លេខ4 4លានរៀលចំណាត់ថ្នាក់លេខ2 8លានរៀលនិងចំណាត់ថ្នាក់លេខ1ដែលជាស្ដេចអុកអង្គរសង្គ្រាមឆ្នាំ2016 12លានរៀលចានេះគឺជាថវិការបស់គណៈកម្មការរៀបចំពីសំណាក់អៃដាំលីហួតដែលជាប្រធានសហព័ន្ធកីឡាអុកកម្ពុជានិងថវិការបស់ក្រុមហ៊ុនខេមរូចាអង្គបៀ សូមអរគុណយ៉ាងជ្រាលជ្រៅបំផុតចំពោះបងប្អូនប្រជាជនទាំងអស់ចាដែលបានអញ្ជើញមកចូលរួមកម្មវិធីអង្គរសង្ក្រាន្តចាឆ្នាំ 2016 នៅក្នុងឱកាសឆ្នាំថ្មីឆ្នាំវកអត្តសកពុទ្ធសករាជ 2560 ចាដ៏មានអត្ថន័យជ្រាលជ្រៅនេះចាហើយបានគាំទ្រអបអរសាទរយ៉ាងខ្លាំងជាមួយនឹងពិធីនៃការប្រកួតកីឡាផ្សេងៗចាជាពិសេសគឺកីឡាអុកចត្រង្គនេះតែម្ដង ថាវិការ4លានរៀលឧបត្ថម្ភដល់ថ្លៃថ្លាពីសំណាក់អគ្គមហាសេនាបណ្ឌិតអាចជឿហ៊ុនសែន4លានរៀលគឺចាប់8លានរៀលគឺចំណាត់ថ្នាក់លេខ3 12លានរៀលចំណាត់ថ្នាក់លេខ2និង20លានរៀលស្ដេចអុកអង្គរសង្ក្រាន្ត 2016 ចាហើយសម្រាប់ពាននិមិត្តរូបដែលចំណាត់ថ្នាក់លេខ3ទទួលបាននៅសេះមាសនិមិត្តរូបចាប្រកុលជូនដោយអៃដាំខឹមមុនសុងអៃដាំលោកជាអភិបាលនៃគណៈអភិបាលខេត្តសៀមរាបចាចំណាត់ថ្នាក់លេខ2ឈ្នាងចាតំណាងឲ្យនាងចាប្រកុលជូនដោយអៃដាំសាយសំអល់ហើយ បងប្អូនជាទីគោរពរាប់អានបន្តិចទៀតនេះយើងមានពិធីចាប់បិទការប្រកួតរបស់យើងដោយគោរពភ្លេងជាតិនិងស្ដាប់នៅបទពងសាវតាខ្មែរដូច្នេះនាងខ្ញុំសូមអនុញ្ញាតគោរពអញ្ជើញក្រុមឆ្លងដើម្បីគោរពភ្លេងជាតិនៃព្រះរាជាណាចក្រកម្ពុជាប្រុងប្រៀបគោរពដែលកំពុងតែធ្វើការតាមដានទស្សនាកាផ្សាយផ្ទាល់ពិសេស
ในครั้งการปฏิบัติการสดายออกระบายยนต์ชนะปีปอนดับประมูลนี่อะไรนี่เยอะเราเคยจึงไอ้ฮะเยอะเราเคยสดายออกพุทธประกาศฮะจ้าจ้าจังแม่โดยบองกันด้วยนะบ้านพุทธาจึงไอ้ชนะปีปอนดับประมูลในการประกวดออกเยี่ยนี่คือเจี๋ยกีฬาก็ทำไมมือรูปเตี้ยได้เมียนปัญญาเวียงไปนำเมียนจัดสงบเหมือนแต่ให้ปัญญาเลื่อนนะจ้าอากุณอะไรในการปฏิบัติการประกวดออกจากตรองชนะปีปอนดับประมูลระบายเยอะนี่บ้านเชียงโจนอันดับที่เป็นช็อปส่งคลาสโดอารมปุ่มไม้ปุ่มมีบอโปจากออกจากเทศนาการปฏิบัติระบายระบายประชีพไรได้จิการีบจอมล้านในสนุกกิจการโทรสังการระบายเยอะนี่เป็นนี่เกี่ยวกับตอนที่ไปตอนไปประสบกลุ่มจุ่ม